បងប្អូនទាំង4នាក់ចាអរគុណដល់បងផៃតម្រងដែលបានទៅដែលបានយកថាបឡេតចាទៅទុកអរគុណចាជម្រាបសួរអ្នកកំឡោះជម្រាបសួរអ្នកទាំង4បាទក៏ដូចជាចាប៉ៃខានារីមានតម្រងឯថ្ងៃនេះណាចាឈ្មោះអីដែរបងអូនខ្ញុំបាត់ឈ្មោះកែវាសនាបងកែវាសនាចាមិនមែនកែវទេកែកែកែឬសោះកែវាសនាឯងស្មានកែវាសនាកែវាសនាឥឡូវក៏សឹកជើងឡើងទៀបអស់លេងកពស់ប្រហែលម៉ែត្រដែរអូនបាត់61បងអនាគតចង់ធ្វើអីអនាគតធ្វើជាអ្នកសង្គមកិច្ចអូសង្គមកិច្ចអូល្អណាស់បាទចាអូនខ្ញុំបាទឈ្មោះពៀរតនីបងចាពៀរតនីបងពៀរតនីត្រូវនឹងអ្វីជាមួយរលីនដែរចាខ្ញុំ friend គាត់អូ friend ហ្នឹងដែរតែលេងដល់ផ្ទះរលីនទេអត់ផងអត់ដែរទេ friend នឹង friend ស៊ូណាស់ទេអូនអាសាទៅលើទឹមួយរលីនអូនអត់ទេភាសាអូស្អីនឹងបើកសបាមែនលោក friend ស៊ូស្អីអ្នកកុំមកចាឡើយចំពោះរលីនវិញឃើញពេលឃើញបងប្រុសចឹងតាមានអារម្មណ៍យ៉ាងណិចដែរអឺស្អីគេក៏ឃើញបងប្រុសធ្ងោហ្មងអៀនអូអៀនណាអឺបងនៅទីក្រុងភ្នំពេញឬនៅតាមបណ្ដាខេត្តខ្ញុំបាននៅភ្នំពេញហ្មងនៅភ្នំពេញចង់ចូលសម្ដែងជាតារាភាពយន្តអីទេចង់បងចង់ណាបាទចង់ជាតួអ្វីតួរំលោភហ៎តួអីក៏បានបើសិនជាតួរំលោភតិចទៀតបងនឹងឲ្យសាកជាមួយនឹងរលីនណាអរគុណបងចាចេះចំពោះអឺចាប់អូនអាយក្រហមឈ្មោះអីដែរខ្ញុំឈ្មោះកែវកំឌៀនកែវកំអៀនឌៀនឌៀនកែវផឹកទឹកបងអូតកោកែវផឹកទឹកចាតកោកែវចឹងឈ្មោះអីកែវផឹកចាចាប់អូនកែវកំឌៀនកំឌៀនកែវកំឌៀនកែវអូកែវកំឌៀនចឹងបានកំឌៀនឌៀនអត់មានខ្ពស់ទៅមុខរួចទេបាទចាចេះមិនដែរឪពុកចេះដាក់ឈ្មោះកែវកំឌៀនឌៀនទៅហ្នឹងបណ្ដោយឥឡូវតបងប្អូនស្រីវិញចាបងស្រីឈ្មោះបីដែរទៅចាខ្ញុំឈ្មោះស្រីពេជ្របងស្រីពេជ្រមិនបាច់រកស៊ីអីទេណាអូនគង់តែមានទេហ្នឹងហើយរងថ្ងៃរត់ទុកក៏អត់សល់ដែរមិនចឹងអូនអញ្ចឹងតែមិនបាច់ក្រហ្មងទៅបងឯងតែភ្នែកចំណែងបងមើលពីចម្ងាយស្មាក់ដេកលក់ចាចេះរោលៃស្អាប់គេទៀតហើយអត់តែភ្នែកទូចទូចចឹងភ្នែកមានមុខជឿថាគាត់មកទួខ្លួនណ៎ឯងប្រាប់បាត់300មុខឯងចំអូនណាគាត់7ឆ្នាំមកប្រាប់បាត់អស់ហើយណារមិនឯងទៀតប៉ុណ្ណឹងបាន700មុខអរគុណចានចិត្តចំពោះបងប្រុសជិះបាត់អីដែរអូនអរគុណអរគុណបងកែអើកែកែវាសនាកែវាសនាអើជិះបាត់អីវាសនាទីស្កោស្នែបងទីស្កោស្នែបាទទេទីស្កោស្នែវណ្ដាអូចាបាត់វណ្ដាហើយបាត់នឹងមិនពេញអូនបាត់នឹងអត្តន័យបាត់នឹងយ៉ាងម៉េចដែរអូនទៅបាត់នឹងយកបង្កុកធ្វើតួសម្ដែងអូទីស្កោហ្មងចាទីស្កោសម្រាប់អូនតាត់លេងអត់ទេខ្ញុំជាទីស្កោស្នែរបស់បង្កុកអូបង្កុកស្លាញ់ទៅចាស់អាបោកខ្ញុំអញ្ចឹងណាស្លាញ់ចេះបោះបង់ចោលបោកនិយាយទៅបោកគ្រាន់យកគេទៅតឡើងបូមហើយតលាកគេចោលអូខ្ញុំដឹងតម្លាងបូមតម្លាងអីបងយកអូនឯងទៅអត់មានតម្លាងបូមទេឥឡូវម៉េចអត្តន័យបាត់ហ្នឹងអឺបងស្រឡាញ់គ្រាន់តែពាក្យថាបោកប្រាស់ទេហ៎បាទចាឥឡូវតោះចាប់ដើមសម្ដែងតែម្ដងមានតួតបងមួយទេឬមួយមានអ្នកណាទៀតតួមានបងចម្រុងមួយទៀតបងអញ្ចឹងរលីនទុកឲ្យខ្ញុំម៉ែខ្ញុំធ្វើម៉ែដើតួម៉ែក៏បានម៉ែនេះម៉ែអន្តិតនេះម៉ែអីដើតួពូទៅអូយអត់ទេខ្ញុំមកតួស្អីតោះចាប់ដើមសម្ដែងឥឡូវសៃរឿងសៃរឿងសៃរឿងចាសៃរឿងដបងដបងចាប់ដើមសៃរឿងដបងមកវិញតូអូនអូបានបានន័យថាដបងគេចាប់ដើមមានសក្តីស្នេហាហើយចាពេលហ្នឹងបានស្នេហាយូរនៅឬមួយក៏ទឹមអូនឯងមកស្នេហ៍បងទេទៅយូររៀងយូរគូសំដែរបងយូរហើយនិយាយទៅបាត់ហ្នឹងមួយថ្ងៃបោកម្នាក់ហ្នឹងបោកយកមកចម្រុងបោកចូលទស្សនៈហើយត
ាត់ចេញលុយអត់ចេញលុយបោកនឹងបោកភ្លាមឬក៏តិចតិចបានបោកបោកផ្លាច់តាចឹងបោកសាហាវមួយពីរបីតាតូអូនចាបងអូនឯងស្អាតហើយឯនឹងអូកុំបញ្ចោបងមានលុយហ៎ចំមានអូនមានអឺខ្ញុំនិយាយតឹងស្នេហាគឺខ្ញុំសំខាន់លើចិត្តមិនសំខាន់លើលុយបងខ្ញុំត្រូវការលុយ$1,000អូនឯងយកទៅអីលុយអាបងមនុស្សស្រីហាយសោដូចជាខ្ញុំបងគិតឲ្យខ្ញុំអត់មានលុយនៅក្នុងកាបូបមែនអត់ហើយក្រែងយល់ថាស្រឡាញ់ចិត្តឲ្យមកចង់បានលុយនិយាយទៅខ្ញុំមនុស្សខ្ញុំចូលចិត្តស្រឡាញ់ចិត្តខ្ញុំស្អប់ណាស់អ្នកណាដែលស្រឡាញ់លុយបងអូនត្រូវការខ្សែកពេជ្រម៉ែម៉ែជួយកូនមើលស្អីគេអាស្នាអូយដាច់សាច់មែនម៉ែហើយប្រាប់ឲ្យថាកាបោយកនេះយីប៉ែណាមកលុយសុតម៉ែអ្នកណាម៉ែអូម៉ែមកកណាត់លើដល់ពេកក្រោមអឺមកយីប៉ែណាដឹងវិញយីយីប៉ែនេះអឺម៉ែមកជួយកូនកូនស្រឡាញ់គាត់អីអាអូនចេះចេះរកមនុស្សអញ្ចឹងអត់ខាតនេះម៉ែកាត់អឺកុំមកបោកកូនខ្ញុំទៀតអ្នកណាយីប៉ែឯនេះហ៎មកបោកសុតណាយកុំចេះតែនិយាយខ្ញុំមិនដែលបោកកូនមីងឯងទេកូនមីងឯងតើល្ងងយកលុយមកឲ្យតែខ្ញុំអូឃើញហ៎បងត្រូវចងចាំទៅអាក្រក់ទាំងម៉ែអាក្រក់ទាំងកូនអាក្រក់ទាំងឪម៉ែមកតែខ្ញុំយកបងហីហេមកឌីលអញ្ចឹងអ្ហាខ្ញុំមនុស្សខ្ញុំចិត្តឌីលទាំងពូចអូយម៉ែមើលគេថាឲ្យអាក្រក់នំអញមកអូននំខ្មាស់គេនេះចេះបកកើតកូនបានល្អណាស់មីងកូនមីងឯងទៀបក៏ទៀបមុខអាក្រក់ក៏អាក្រក់កាត់ទៅរមមីងឯងហ្នឹងបងអូនកុំនិយាយមិនសាច់ចម្លែកបន្តទៀតតោះយកលេខឌីអូនមកអូនណាគេហ្នឹងសរសើរខ្ញុំថ្មីហើយរ៉ែងកុហកបងថាអត់មានវាយទៅកូនត្រូវហើយវាយទៅម៉ែមិនគាំទ្រវាយទៅកូនមនុស្សខ្ញុំមិនដែរចេះយកមួយមួយទេខ្ញុំយកម្ដងដល់ហេហេអឺវាយវាយវាយម៉ែទៅពេលខឹងចេញប្រោះជុំឲ្យស្អីទៅណែទាំងម៉ែទាំងកូនទាំងឪសុំចាក់ចេញពីផ្ទះរបស់ខ្ញុំទៅណែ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 ដួលផ្កាប់មុខតោះម៉ែតោះទៅទៅលើបូមពីនេះវិញតែដួលផ្កាប់មុខអានេះវាតឡើងម៉ែវាទៀតបាអូនក៏ខ្វល់ច្រើនអឺចាប់ពីថ្ងៃនេះទៅបងត្រូវតែយកដឹងខ្លួនឯងឈប់ឲ្យស្រីបោកទៀតបុកដឹងឲ្យអូនដាក់ចិត្តស្រលាញ់រូបគេខ្លាំងពេកចង់ត្រូវសល់ត្រឹមទឹកភ្នែកម្នាងឯងជីវិតរស់ស្អប់អនដែនដូចផ្សែងគ្មានទីដៅចាប់ផ្ដើមធ្វើអ្វីក៏មិនដែលត្រូវចាប់កុំហូប្រឆាំងដូចសត្រូវឬមួយពួកយើងអស់លើអស់លើត្រូវដើរទៅពួកយើងត្រូវបែកគ្នាវងវែងវងវនស្មានមិនត្រូវដូចធ្លៀងបើថ្ងៃដូចនោរុងអើជ័យតែមានសីយើងទៀងទីមើលមុខគ្នាមិនចង់ស្មានមិនត្រូវឆ្លួគ្នាស្ទើរតែគុំនេះទីដល់ពេលនេះបងជាអ្នកធ្លៀងខ្លួនហើយជាទីស្គាល់ស្នាយើងធ្វើត្រូវហើយតាមសំរេចចិត្តបែកគ្នាព្រោះបងមិនគុំគ្នា
រគុណច្រើនបងស្រ័យយឺតទៅកាត់ក្រោយបងឯងកុំឲ្យស្រីបោកទៀតលឺហ៎ឲ្យប្របបោករលុយបានទុកខ្លួនឯងពេលណាដែលមានប្រពន្ធចាំយកឲ្យប្រពន្ធបើមានត្រឹមសងសាមិនបាច់ឲ្យទេខ្ញុំឲ្យទាំងអស់ខ្ញុំឲ្យអស់ណែអូននេះឥឡូវបងសុំឲ្យអូនដើរតួតែមួយបន្តិចទេណាជាតួចាប់រំលោភចានេះតួចាដែលប្អូនត្រូវចាប់រំលោភអាចទេមកត្រូវប៉ុណ្ណឹងសាកសិនណាព្រោះជាខ្លោចូលឡានណាណាសាកមើលអាគុយហើយតោះអូនដើរតួចាប់រំលោភមនុស្សម្នាក់ហ្នឹងឲ្យបងឲ្យនឹងចម្រុងដើរតួជាប៉ូលីសប៉ូលីសសម្រាប់ចាប់អូនខំបាត់គេហ្នឹងតោះលឿនធ្វើអីយ៉ាងគេអ៊ុំលឿនម៉ែលឹកដឹងធំចង់ថាប្អូនគាត់ចង់ដើរតួសម្ដែងអញ្ចឹងតើបងប្អូនចេះដើរតួសម្ដែងសម្ដែងតួកាតួស្លូតសំបងនឹងតាក់តងយកលេខទូរស័ព្ទអូនអូនចាត់ទុកថាគាត់គឺជានេះដែលមានសក់វែងសាច់សស្អាតជាងសាឡូនចុះចាត់ទុកថាអញ្ចឹងណាហើយយកគាត់ឃើញចង់បឹកភ្លាមហ្មងតែយេបឹកហ្នឹងជំរោបយកតាហើយពេលរំលោភហ្នឹងគឺបងឃើញពីក្រោយអូនស្អាតណាស់ចាប់ថើបអីអីអញ្ចឹងណាកលេចដល់ពេលកលេចស្រីហ្នឹងកលេចមកបងក្អួតអាយពងហាមមកឲ្យក្អួតមកឲ្យគ្នាក្អួតទៀតណាអាណិតគ្នាតោះអត់មួយមួយមួយពីរបីមិនបាច់ទេបងអើលឿនហើយតោះតារាសំដែងកុំខ្លាចកុំខ្លាចមើលអូនឯងសង្ហាណាអត់ទេបងរំលោភរបៀបមិនខ្មិចបងរបៀបយើងទៅដល់ចាប់យកហ្មងឬក៏មិនយើងទៅដល់យើងញ៉ាយទៅបែងចូលទៅឈប់ដែរខ្ញុំអៀនណារំលោភទៅដល់ចាអូយស្រីនេះសាហាវបានណាតាមប៉ុនប្អូនដឹងថាគាត់មិនចង់ដើរតួចឹងចឹងគេវាខុសច្បាប់ចាកុំរំលោភខុសនឹងច្បាប់ហ៎ជាប់ទោសជាប់ទោសអត់បានទេឥឡូវចេះប្អូនជិះរឿងបាត់អីអូនបាត់ថ្ងៃបែកគ្នាបងថ្ងៃបែកគ្នាយប់ជួបគ្នាចាត្រូវតែបែកឲ្យមុខអញ្ចឹងហ៎ទីមិនតួណានេះឥឡូវតួស្រីប្រហែលនេះអូនតួស្រីមានពីរនេះនេះតួទាំង3នេះទាំង3នេះតួទាំង3ហ៎អត្រីបាត់នឹងយ៉ាងម៉េចដែរអូនអត្រីបាត់នឹងជេបងអើយចំរកកន្លែងគេយ៉ាងហ្នឹងសាហាវអើអុយជើងអូនណាមកទៅហុយជើងអាសោះជើងវែងមិនថាជើងឡើងខ្លីហើយលហុយជើងមកម៉ៅតោះឈរសិនមកអាឡើយបើថានេះឲ្យគាត់សម្ដែងមកនេះគាត់ហុយជើងគាត់ឈរតដែរសម្ដែងមុននឹងក្រោយឈរតដែរតោះអូនឯងជើងបាត់អីអូនខ្លាចការពិតមិនចង់បែកខ្លាចការពិតត្បិតមិនចង់បែកបាទចាយកអ្នកណាដើរតួដែរអូនបងតោខ្ញុំពីអ្នកបងតោឯងខ្ញុំពីអ្នកបងតោឯងចាចាយកតែពីអ្នកហ្នឹងទៅគាត់មកចេញមកមុខមកចេញមកមុខអូនចេញមកមុខអូនឯងអាយុប្រហែលហើយអូន44អាយុប៉ុន្មានអូន31បង31ស្កូវពេញក្បាលបន្ទោបងខ្ញុំមួយឆ្នាំទៀត31 year old31 year old បានន័យថាអាយុគេ31ប៉ុន្តែគេយាបន្តិចមែនជាមួយឆ្នាំអូន31មែនមែនបកអញ្ចឹងមែន No year year old យោយែលអូនមិនយើងធ្វើចេញអង់គ្លេសកាប់ការអង់គ្លេសយែលអូនយាសោយាសោឡាបានតែយាសោខ្ញុំខ្ញុំយាយូរហើយអូខ្ញុំអឺសុំទោសមីក្រូនឹង1000ជាងសុំទោសអូយខ្ញុំសើចអត់គេខ្មាស់តែម្ដងនេះចាប់ផ្ដើមបាត់អីអូនផ្លេចទៀតហើយខ្លាចការពិតអអាចោប្រាំងបាញ់អឺញ៉ាបងតូចគាត់ពងសួរសំណងជើងបងភ្ញាំងឈ្មោះអីអូនបងវាយភ្លេងឈ្មោះអីអូនឯងឈ្មោះអីអស្ចារ្យបងភ្លេងអូនឯងឈ្មោះអីកែវកឹមឌៀនក
ៅកំដៀនហៅឌៀនឌៀនណាតោះប៉ុនហ្នឹងអត្តន័យប៉ុនហ្នឹងយ៉ាងម៉េចដែរបងពីអ្នកខ្ញុំឯងចាបាទទេច្រៀងអត់ទេអត់ទៅណាទេមកដល់ដូចតែប៉ុន្តែបងខ្ញុំបើកឡានខ្ញុំនិយាយមួយបងឯងចាបាទបងចាតោះអត់ឲ្យតែពីអ្នកបងគេបាទបាយម្ដងខ្ញុំម្ដងពុកបាយបាយនៅពីអ្នកបងចម្រុងចាបាទខ្ញុំថែមតួទៀតតែពីទៀតមកថែមបងចម្រុង3ឯងហ្នឹងនិយាយថែមអូឌីនមុខទីនេះហើយដល់ពេលហើយមកទៀតបងរលីង go out អឺបានហើយរលីងក៏អត់នៅនេះទេ Yeah I don't want to go into you just play with it ចាចាមកទៀតហើយឥឡូវចាប់បើបើកឡានរបើកឡានបើកឡានពីនេះបើកឡាននេះគ្រោះថ្នាក់ចរាចរណ៍ទេហ្ឡូបងបងនិយាយទូរស័ព្ទមួយខ្ញុំចាអូហ្ឡូហ្ឡូហ្ឡូអូននៅណាខ្ញុំនៅជាមួយប្រុសអូយត្រាអូនឯងអូនឯងថាម៉េចម៉េចមិនបងឯងសួរខ្ញុំថានៅជាមួយប្រុសឬនៅជាមួយអ្នកណាមែនទេអធិស្ឋានបងអូនឯងថានៅក្រុម Mango Sting Mango Sting ទៀតអូខេ Mango Sting ស្អីអត់ដឹងកន្លែង Steam ហីកន្លែង Steam កន្លែង Steam ប្រេស្ទីងអូខេខេខេដល់ពេលខ្ញុំម្ដងបាយនៅមួយបងចម្រុងហើយចាអូខេចេនៅមួយគ្នាហើយមកបញ្ជាដល់ហើយអូហ្ឡូហ្ឡូចាអូនណាអងកំពុងតែ Steam ជាមួយនឹងគេអញ្ចឹងអូចាអញ្ចឹងអ្នកណាគេមានការអីហ្នឹងហីអូនឯងអូនឯងចេញមកនៅបងនិយោអឺប្រហែលជាបងឯងមកស្មាមានអត់តន់ហើយផងអូខេអូខេបងនិយោអញ្ចឹងចាចុំប្រកាសដល់រកខ្សលបាទអូនតើបងអធិស្ឋានបងចុំចេញភ្លេងបងអត់តមកលេងផងអត់ប៉ុណ្្នឹងទេតែប៉ុណ្ណឹងអស់ហើយបាទដាក់ទូអីទៅអីទៅវ៉េះអពេលនេះបើអពេលនេះបងលេងភ្លេងមកដាក់លេងអូមលេងភ្លេងផងខ្លាំងបិលមុខដល់លោកហើយលោកអនាគត director អនាគតនេះសុំទូបងបងភ្លេងបងអធិស្ឋានអឺរីកកំសាន្តដូចតទៅបាទចុំញាអេអាទិត្យនេះឡើងមកលេងកំ pleng មកបងនឹងជិតអូនបេះដូងមាននឹងផ្សេងបងសំដែងធ្វើមុំលោកខ្លាំងព្រោះចង់ខាត់ពេលលាគាត់អូនមិនអោយទៅទីតាំងជាចាប់តែអ្នកអើយទឹកចង់ស្រង់ក៏ស្រស់ចង់មិនរួយបងលាក់លួយនៃទុកទៅលេចាំបន្ទោឈឺជឹកទុកមូលគុំនឹងបងចាញ់ព្រោះស្រឡាញ់អូនពេញព្រោះបងហូរទឹកនៃចិត្តជិនពេញបេះដូងស្មងអីនឹងចាំអូនគឺជីវិតតែលើកថយចង់ក្រងអូនអើយបងខូចចិត្តខូចចិត្តក៏បងចង់រស់ក្បែរអូនអូនខ្លាចការពិតតែមិនចុះបែកពីនោះដែរបងខូចស្រលាញ់ស្រលាញ់អូននៅស្រលាញ់ទឹកគិតជឿជាងក៏អូនខ្លួនឯងទាំងគ្រួងចុំបែកបងខ្លាចខ្លួនស្អែកត្រូវពួកឯងតើពិតនៅស្មុគឬត្រូវដងចិត្តត្បិតបងនៅស្នើអូដល់កចុំអេដល់កមុខសញ្ញាកោមកដល់ហ្នឹងណាអរគុណចាស់បងអង្គុយសម្រាកចោះអូនមានស្ទាយព្រុសចុងក្រោយតោះឥឡូវចាប់ដើមអូនចូលទៅចង់ឈរសុំទោសអូនអង្គុយបានសុំទោសបានអង្គុយបានហើយចាំបាច់អង្គុយឯងបើខ្លួនគាត់ដូចអង្គុយស្រាប់រដ្ឋនីជាវរិយ៍ឯងមិញវិលមុខណាស់ថ្ងៃបាយគ្នាបានដល់ពីមួយឯងក្បាលវិលទៅក្រួយបណ្ដោយ
ថ្ងៃបែកគ្នាដើរតួជាមួយអ្នកណាអូនទាំង3នាក់បងទាំង3នាក់ទៀតទៀតហើយចាអូខេតោះអត្តន័យបាត់ហ្នឹងខ្ញុំបងបងរលៀនក៏មានផ្ទៃពោះខ្ញុំប៉ុន្តែបងតោគាត់ជាម៉ាក់របស់ខ្ញុំចាំគាត់ឲ្យបងរលៀនយកកូនចេញតែបងរលៀនក៏ថាឲ្យគាត់ធ្វើអីក៏បានដែរកុំឲ្យយកកូននឹងចេញអូចុះបងទូរទីអីត្រូវហើយចាំក្រោយបងរលៀនគាត់ឲ្យបងចម្រងជួយថាបងចម្រងជាសង្ឃាថ្មីរបស់គាត់គាត់មកសុំខ្ញុំបែកអីចឹងណាតាមប៉ាត់អត្តន័យបាត់ហ្នឹងទៅតាមបងដឹងទៅបើសិនជាបងអ្នកដឹកវិញណាមិនឲ្យចម្រងនឹងខ្លាចជាសង្សាឯងគ្រាន់តែចម្រងជាអ្នកគេហៅថាជួយឯងរកជាងចាកុំយកសង្សាបើបើយកសង្សាបានន័យថានាងនឹងសង្កត់ផាត់ចាដល់ឥឡូវចេះតែឲ្យមកជួយជួយប្រគ្រប់ដៃប្រគ្រប់ជើងចាឲ្យអង្គការជួយប្រគ្រប់ឲ្យគ្រប់ជើងឯនោះដូចគ្មានអង្គការហ្នឹងទេឥឡូវខ្ញុំដើរមកខ្ញុំទងន់មួយថ្ងៃមកពីអ្នកចឹងចាឥឡូវអូនឯងកុំអាចចុះតែអូនឯងនៅពីអ្នកមែនមុននឹងទងន់ទៅឈុតអ្នកចុះអីគេអាតាចាប់ដើមនាងឈ្មោះអីអូនមានដឹងហ៎អត់ដឹងផងអាថាវរីថាវរីអីហើយនាងប៉ែលប៉ែលជីកម៉ែលើជីកទាស់ណែនាងជីមិនសុំម៉ែហីអាណាម៉ែនាងយើងមកបង្កើតក្បាលនាងមកពីកាត់តែខ្ញុំកូនភាសាម៉ែយើងមិនមានកូនភាសាមុខដូចជានាងអញ្ចឹងទេមុខដូចជាសត្វគ្រុតមុខដូចជាក្របីមុខដូចជាគោមុខដូចជាដើមថ្នោតមុខដូចជាសត្វធៀបមុខដូចហ៊ីងមុខដូចកង្កែបមុខដូចម៉ែម៉ែសប្ដាហ៍ធ្វើអ្វីម៉ែអត់មានធ្វើអីទេម៉ែជាអ្នកជេរអូអញ្ចឹងមុខរបររាល់ថ្ងៃម៉ែគឺជេរមែនទេអញ្ចឹងវាសមនឹងចរិតម៉ែហើយណែឈប់មកហៅយើងជាម៉ែទៅនាងសត្វកង្កែបនាងសត្វកង្កែបមិនស្គាល់ទឹកមិនស្គាល់ដីមិនស្គាល់ភ្លើងมันស្គាល់អវ័យដែលជាអវ័យយើងជាមនុស្សណាចុះអ្នកណាថាម៉ែជាសត្វស្រួលយើងជាមនុស្សចុះអ្នកណាថាម៉ែជាឆ្កែណែឯងជេរយើងមែនទេហ่าអ្នកសត្វហ៊ីងខ្ញុំមិនបានជេរទេម៉ែជាចិត្តពិសាផ្លាទៀបមែនទេយើងឈប់ជេរឯងហើយនាងនរក់ជេរដដែលហ្នឹងអ្នកម៉ែធូរថ្លៃណែនាងណាបងណែអាឆែតអត់ទៅខែតាមវាឬក៏តាមម៉ែមែនឯងស្រីល្អម៉ែខ្ញុំទងន់6ខែម៉ែឯងត្រូវតែប្រលូតកូននេះចោលភ្លាមអូយើងគ្មានសាច់ឈាមចៅដូចជាចាក់ឈាមជាមួយឯងហើយណែអាឆែតកូនម៉ែឲ្យនាងប៉ែលនេះទម្លាក់កូនចោលភ្លាមបើវាមិនទម្លាក់កូនចោលឯងនឹងយើងអស់កូនហើយនឹងម៉ែបងធ្វើមិនទេបងបែរណាមកបងចម្រុះជួយអូនមកបងនេះរនាងទៀតអូនផាត់អត់ថាគេជាមនុស្សល្អអូយអូយអឺគូបនទុំបងឬអូនបើចិត្តអូនប្រែទៅហើយស្នេហ៍អូនសូនតែបងនៅរារមិនឡើយស្នេហ៍ទល់អង្ភើក្នុងថ្ងៃនេះប
ងឈឺចិត្តព្រួងវោនិតចង់ចាក់ខ្លួនទៅទឹកភ្នែកហូរហូរជាផ្លូវជូនដងណាអូនទៅជួបម្នាក់នោះគឺជាថ្ងៃចុងក្រោយព្រមបានបន្តហើយអស់គ្រប់យ៉ាងខ្លាចជាផែនទួបងយំបាយទ្រូងក៏គ្មានបានអ្វីមកវិញបូនយកចិត្តស្រឡាញ់ទៅអស់អ្នកមិនដែលអូនត្រូវចិត្តចាអរគុណច្រើនអរគុណបែកខារីបែកខារីអរគុណបែកជនទីអរគុណអើយចាអរគុណបែកខារីងងអីគេចាដូចអត់ស្រួលធម្មគូមិញសង្ស័យអាចវាយស្អែកគូនឹងជិះបាត់អីអូនបាត់ហត់នឹងចាំបងហត់នឹងចាំហត់នឹងចាំគាត់មិនចាំហត់អីគាត់អង្គុយមកកន្លែងសោះអូយចាំនឹងខ្លួនឯងសោះអូនមកហត់អង្គុយចាំនឹងទឹកនោះមិញអូនគ្នាចាំឯងភ្នែកចឹកគ្នាដេកចាំឥឡូវបាត់បាត់នឹងមិញណាអូនត្រូវទូប្រុសមិញណាអូនពីរនាក់អូខេអត់ជារលីនរលីនប្រុសតែប្រុសប៉ានេះមិនដឹងអត់កើតតិចធំមជូអូនណាអត់បានទេធំយើងបងទៀតណាអាយុម៉ានណាអូន34 17ឆ្នាំ17ហ្នឹងអូនប្រយ័ត្នប្រយែងជាមួយប៉ែនចម្រុងតិចណាគាត់រសាចង់ខ្សែដែរសំដែងដែរចាចង់សំដែងដល់ចុះសំដែងយើងឆ្ងាយឆ្ងាយកុំឲ្យសូវមានឈុតអោបណាមិនកើអូនខ្វល់អូនអឺចំណុចណារឿងមិនដឹងអូនសុយរឿងមិនដឹងសុយរឿងហ្នឹងឲ្យមានស្អីហ្នឹងគាត់អូខេគាត់គេចាំសង្សារគាត់តែសង្សារគាត់ស្លាប់បាត់ហើយស្លាប់បាត់ហើយគឺចម្រុងហើយហៅឲ្យមកថាអីចឹងបើស្លាប់បាត់ហើយយើងរូបថតអីចឹងមានត្រូវការអ្នកយំហ៎ត្រូវការអ្នកយំនេះគេជួលជួលឲ្យយំនេះជួលយំអូអ្ហ្នឹងចាំសង្សារដែលស្លាប់បាត់ហើយអីយំខ្លួនឯងអាឡូចាអូនឯងចុះទៅគាត់មកជាព្រលឹងណាព្រលឹងអូខេចុះឲ្យគួរល្អមើលបានទៅបានមកម៉ួយនឹងផងហ៎ហើយមិនចិត្តមិនចិត្តមកពីព្រលឹងមិនចិត្តហើយសុំទឹកព្រលឹងហ្នឹងមកទៀតនេះឲ្យម្ចាស់រឿងគេគេចម្រៀងហ្នឹងវាអត់មានសើមានដាវទួអីច្រើនផងដាវទួមិនខ្លាចដាវទួតែគាត់ជប់មកសង្សារហ្នឹងងាប់អញ្ចឹងអត់ទេចាហើបែកនេះដាវទួទៅអត់ទេមែនមកឈុតដាច់កណាហើយស្អីបែកជនណាហីឈរតោះតោះឡើងមកតោះចាប់ឡើងបើសំដែង1 2 3អូបងចាញ់បងប៉ះនេះអត់បានទេប៉ះនេះពុបលឹងប៉ះអត់បានទៅប៉ះខ້ອຍខ້ອຍយេខ້ອຍខ້ອຍយេនិយាយទៅប៉ះបានមកកន្លែងទេប៉ះមកអេទៅខ້ອຍខ້ອຍយេទៅខ្ញុំឡាចូលទួបងចេះប្រាប់ហ่ะអាគេ15ឆ្នាំក្នុងសម្ដែងមកប្រាប់គេទៀតបាយចូលទួខានរឿងពូខ្ញុំសុំមុខស្អាតប៉ុណ្ណឹងដែរតែចាញ់គាត់ទៀតមុខអូយខ្ញុំស្លាញ់បើជើងបងចម្រងមកចម្រងសុំបើជើងមកនិយាយមែនតាឲ្យឲ្យទៅឲ្យតាឥឡូវតា1 2 3សំដែងមុខស្អាតប៉ុណ្ណឹងដែរអីណាឫកដានពូខ្ញុំសុំលេងម្ដងហ៎ពូបាទបាទបាទបងចង់ហត់ទៅអង្គុយបងហត់ទៅអង្គុយបងស៊ីអង្គុយទៅអត់ទេទៀតហើយបាទបាទពូនឹងនៅមើលអាយអៀនហ្មងតាតាលេងអូនលេងតែកុំខ្វល់អើយបងចង់ចម្រងឲ្យបងចម្រងមុខស្អាតប៉ុណ្ណឹងណាអើយអូនអត់លក្ខស៊ីមួយសម្លេងយ៉ាងណាហ្មងលេអត់ចូលតាតាអូនមកអូនមកលេង
បាទថ្ងៃសិនខ្ញុំថាមិនចោលខ្ញុំហ៎តែចោលលានបុកឲ្យមុនហើយហ្នឹងទៅចោលមិនកើតខ្ញុំថាបងឯងតោះចេះមើលឡានទេមើលឡានវាឈោឈោនឹងបុកម៉ាំងអាហ្នឹងទៅនេះសាយវើយជួខ្ញុំមិនខ្មោចទៀតអញមែនទេគេបុកបងបុកឲ្យគេអស់100ម៉ែត្រទេនឹងឡានបុកបងឯងបុកក្នុងរឿងហ្នឹងឯងបងឯងដើរទៅខ្លាចងាប់ឯងបងមិនបងខ្លាចទៅដើរនឹងគៀនឲ្យវាមកបុកមកពីខ្លាចហ្នឹងឯងបានងាប់អូណារឿងបងអូនបងលេងយល់ហើយចាប់ហើយបងឯងហីឥឡូវខ្ញុំនៅមើលពីណាអ្នកតើណាទៅទៅបងឥឡូវលេងលេងមានភពជាមួយនរឯងហើយតែចេះទៅបើសិនជាឯងចង់បន្តជីវិតស្នេហានោះបានជំរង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 អូនយំរីបយោបងហើយចឹងបន្តទៀតអូនស្នេហាមួយអាប់អាក្ហមនោះទៅបងទៅហើយខ្ញុំអាចារ្យដែរមានយំរីណាជុំជុំបើសលេងកោមកដល់ពេលដុតហើយដល់ពេលបងបងជំរងកំខំកំខំកំខំរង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 កំសំពេលហើយហើយហើយអូយបងសុំរលីរូបហើយបងនៅទីទៀតបងឈុតមែនទេហើយរឿងនេះវល់ណាច្រៀងទៅចាំមកមកចិត្តខ្ញុំតិចមកតិចទៀតចឹងបែកភពគ្នាមិនអញតាណាដើរលើភ្លឺមួយក្រានពោពេញដោយបុណ្យឡារីប៉ុនមិនឈឺមិនមានអីកើតដូចជាស្លាប់ទើបខ្លាចជាមនុស្សឈឺរួមរងនៅក្នុងផ្លើងឈឺចាប់មានពេលខ្លាំងចង់ទៅឲ្យបាត់លែងគិតលែងចង់ខលលែងចង់ចាំបងមានងអូនបានលៀងបងគ្រប់យ៉ាងងូជាពីបងដោយបេះលោកស្មងស្នៃថៃលុងដងថ្ងៃសូនតែនៅសុកសុកបងរត់ចោសន្យាធ្វើបាបអូនហើយដូចស្ងូលែងងៀងក្រៃអើយអូនគ្រួងឈាមពីមសន្យាបានជំរងបានជំរងវល់វងវែងអូហើយបានជំរងហើយហើយវងដល់ពេលយករត់ដាច់កោចោលបាត់នេះចម្លែងពេលនោះស៊ីហ្មងបាត់ហ្នឹងទៀតទៀតបងស្មោះចាប់ហើយចង់សួរបងថាមិនដឹកបំផ្លាញអូនបំផ្លាញចិត្តស្មងដែលអូនចុះបាយប្រលឹងបានទៀតនឹងជាស្នាគូនឹងត្រូវគ្នាដែលបងតបស្នងគ្រប់យ៉ាងអូនវិញអាយណាសន្យាបងថាមិនចោលគ្នាអត់ទេផងអូនអើយណាគួយចាំណាអាយណាសន្យាក្បាយអូបាទអូនសុំទោសបងសុំផ្អាកសោះទៅទីដេកលក់បាត់លើសុំទោសអូនបាត់អណៃព្រោះពេកបានបាទសុំទោសបាត់អណៃគេច្រៀងបាត់អីបានបងអើយ
ដូចវាឡាយវិញអូនណាស្ដាប់ទៅអីបាដូចមិនអញ្ចឹងនេះជឿទៅហ៊ីមានសម្លេងបែបតាកទាញស្មូតអូនណាជឿប្អូសមនុស្សចង់ចង់ទៅមែនតែនហ្មងអាយយាយចង់ទៅមួយនោះគេនៅមុខគេចង់ទៅណាអណិតគ្នាអូនអើយបានជប់ប៉ុណ្ណឹងចុះចាបងចាបានអូននោះសំទោសចប់ហើយមកមកធ្វើមកចប់ហើយអណិតណាលោកអើយលោកឯងលោកអូយសាហើយខ្ញុំលឺបាត់មិញខ្ញុំថប់ដង្ហើមហ្មងបងទៅចាសំលេងជ្រៀងបាត់ហ្នឹងគេមកសង្សារគេនឹងស្លាប់អូចុះតោះឥឡូវចាស់យើងសូមធ្វើការជ្រើសរើសអ្នកខ្លាំងមួយរូបនៃមេការតេទីបំផុតទៅកាន់សប្តាហ៍ក្រោយចាបាទបើគាំទ្រនៅបេក្ខជនទី1សូមសំលេងស្វាគមន៍អូនសូមថយក្រោយពីជំហានបាត់ឆ្វេងវឹងទៅរត់ផាសអេបរួយទៅទី2វរៈបរោះដែលពុះពេញទៅភាពតាកទាញ1ម៉ែត្រ8ឈ្មោះបងឌឿនបាទឌឿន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 ទេបងសូមឌឿនឌឿនឈ្មោះបងឌៀនអភ័យទោះបងឌៀនសូមសម្ដែងស្វាគមន៍បងចម្រុងអធិស្ឋានបងបងធ្ងន់ធ្ងន់ទៅជាមែនបងបាទបាទសូមទោសចូលឡើងមកឌៀលហ្មងឲ្យបេក្ខជនឌៀលហ្នឹងសូមទោសបងបងជិតឈ្មោះបងវាតាកទាញពេកនេះបេក្ខជនទី2ឌៀនឌៀនបាទយ៉ាងហ្នឹងយ៉ាងហ្នឹងមិនអូចាអញ្ចឹងថយ400ជំហានអឺសុំទោសទៅតាមគ្នាអត់ទាន់បាទបងទៅហើយបងដល់មកទៅហើយបាទបាទចាំបេក្ខជនទី3សូមសំលេងស្វាគមន៍បាទគាំទ្រសំលេងដល់ហើយហៅសូមសំលេងស្វាគមន៍តាប៉ះបងបងស្រីបើជំនួសខ្លងខែកបែបល្អអត់ទេបើសិនក្រោយហ្នឹងចាបើសិនទៅបច្ចេកទេសកាដេរីទី4សូមស្វាគមន៍ចាអាចទៅតាមបីទៅតាមមិនតលឿនទីអូនទៅបាត់ឡើយកមីក្រូទៅផងអរគុណដល់នេះយើងរកបែកជនរបស់យើងឃើញហើយសូមស្វាគមន៍ទាំងអស់គ្នាអរគុណតែគឺពៀនរដ្ឋនីអរគុណសូមអញ្ជើញអរគុណណាអូនចាសុខសប្បាយទទួលរង្វាន់ខាងក្រោយយ៉ាងដែរសុខសប្បាយទេបាទបងសុបាយអបអសតោមកជាចាសសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលតាមដានកម្មវិធីតន្ត្រីជីផាកចាជារៀងរាល់សប្តាហ៍អរគុណសម្រាប់ការគ្រប់គ្រងសូមមកចុងសប្តាហ៍ខ្លះជាសប្តាហ៍ដ៏សុបាយរីរាយចាជួបជុំគ្រួសារក៏ដូចជាការធ្វើដំណើរទៅជិះទឹកជិះថ្ងៃប្រកបដោយសុខសុវត្ថិភាពសួស្តីថ្ងៃអាទិត្យ